អាញាធរនៅតែឆ្លើយដាក់គ្នាដដែលពាក់ព័ន្ធនឹងករណីលបែងស៊ីសងនៅផ្សារសវណ្ណាលបែងស៊ីសងតាមរយៈទូម៉ាស៊ីនក្រោមស្លាកលបែងកំសាន្តនៅឯជាន់ទី4នៃផ្សារទំនើបសវណ្ណាដែលកំពុងតែពង្វក់ស្មារតីសិស្សនិងយុវជននោះមកទល់ពេលនេះគឺនៅតែមានសកម្មភាពដដែលដោយអាជ្ញាធរមិនបានចាត់វិធានការអ្វីឡើយហើយបានត្រឹមតែឆ្លើយដាក់គ្នាទៅវិញទៅមកតែប៉ុណ្ណោះក្រុមអាជីវករក៏ដូចជាអ្នកដែលបានឡើងទៅកាន់ជាន់ទី4នៃផ្សារទំនើបសវណ្ណាដែលមានទីតាំងស្ថិតនៅក្នុងសង្កាត់ទំនប់ទឹកខណ្ឌចំការមនបានឲ្យដឹងថាគេតែងតែឃើញសិស្សសាលាក្មេងៗបានទៅចាក់ម៉ាស៊ីនស៊ីសងលុយនៅទីនោះយ៉ាងពពាក់ពពូនដោយលបែងកំសាន្តត្រូវបានគេដាក់តាំងនៅផ្នែកកណ្ដាលចំណែកឯទូលបែងស៊ីសងត្រូវបានគេដាក់នៅសងខាងជាការបំភាន់ភ្នែកលើពីនេះទៀតក៏ត្រូវបានគេរាយការណ៍ទៀតថានៅទីនោះក៏មានការបើកខារ៉ាអូខេទាំងថ្ងៃចំនួន10បន្ទប់ផងដែរសម្រាប់បម្រើអារម្មណ៍ដល់សិស្សានុសិស្សដល់កិច្ចសាលាទាំងនោះពាក់ព័ន្ធទៅនឹងករណីនេះលោកផនអូនមេប៉ុស្តិ៍ទំនប់ទឹកបានមានប្រសាសន៍ថាលោកបានធ្វើរបាយការណ៍ទៅអធិការខណ្ឌចំការមនរួចហើយរងចាំវិធានការចំណែកឯលោកយិនសានអធិការខណ្ឌចំការមនបានមានប្រសាសន៍ផងដែរថាលោកក៏បានធ្វើរបាយការណ៍ទៅកាន់សាលាខណ្ឌចំការមនរួចហើយដែរដើម្បីសុំគោលការណ៍បិទទីតាំងនោះជាមួយគ្នាដែរលោកព្រំសំខាន់អភិបាលខណ្ឌចំការមនក៏បានមានប្រសាសន៍ផងដែរថាតែកតិនទៅនឹងករណីលបាយស៊ីសងនៅផ្សារទំនើបសវណ្ណានេះលោកនឹងដឹកនាំកម្លាំងចុះទៅបិទឲ្យខានតែបានតែទោះជាយ៉ាងណាក្តីរហូតមកដល់ពេលនេះទីតាំងលបាយស៊ីសងក្នុងផ្សារទំនើបសវណ្ណានោះនៅតែដំណើរការដដែលដោយគេមិនបានឃើញមានអាជ្ញាធរណាចុះទៅបង្ក្រាបនោះឡើយ